បងបងហ่า បាទ លក់បាយថែម4ចានទៀតណែបងគាត់ឲ្យយកទៅក្រោយឥឡូវ អូគាត់ទិញទៀតហ៎ ចាថែម4ចាន គឺយើងនេះលក់ដាច់មែន ដាច់មែនហ្នឹងបងបងយើងហ្មងទាលុយគាត់ម្ដងហ៎បង អូ គាត់ជពាក់លុយយើងដូចច្រើនដែរហ្នឹង អត់អីចាំតិចទៀតចាំពីគាត់ប្រសាបាយហើយទៅណាចាំបងចូលបញ្ជីទៅគិតជាមួយគាត់ដើម្បីបានលុយកាក់ខ្លះទៅទិញបានស្អែកទៀតណា ចាបង បងស្អាតមែន ណាបងឯង ចាស់វិញជាងឯងខ្ញុំចាស់ជាងឯងណាបងអញ្ចឹងអូយឯងចាស់ជាងបងអូយសាច់ឯងស្អាត បាយក្តៅក្តៅ ខ្ញុំទៅឃើញបងឯងទេចំណាស់នឹងហើយខ្ចីញញស្អាតមកបងឯង អូនអូ ជួយជួយលើក អូមកមកមកអូយនេះញ៉ែ យកខ្លួនឯងមក យកថាសមកវិញ បានស៊ី កុំឲ្យទៅកន្លែងលេង អីទេអូន អរគុណអ្នកបង ណែខ្ញុំអត់ក្រែងចិត្តទេណាបងណា ចា ទៅណាអត់ដឹងព្រឹកមក នឹងស្អីទេមីអូននេះដៃបានដល់ហើយញ៉ាំតអូនណែញ៉ាំបាយឆ្ងាញ់ហ៎អូន បងតោះស្ដាងបងស្ដាង បាយឆ្ងាញ់ឯងខ្វះខាតអីឯងប្រាប់បងទៅបងជីងលុយឲ្យឯងបងតាំងពីគេមកលក់មកបងមិនដឹងបាយខ្លួនឯងទេតែពីដាក់ប្រិយប្រពន្ធទៅញ៉ាំបាយនឹងមុខនឹងរហូតណាញ៉ាំទៅខ្វះខាតអីឯងប្រាប់បងទៅមិនក្រែងចិត្តទេ បងទៅបានណា សាបង ហេវដែរហើយញ៉ាំដែរ បាទ ញ៉ាំទៅអូនញ៉ាំទៅខ្វះខាតអីប្រាប់បងថ្ងៃអូន តាំងពោះប៉ែហ៎ស្រួលខ្ញុំដាក់អត់នឿយទៅអូឆ្នាំងចានដាក់លី សរសើរមកហូបឆ្ងាញ់ មិនដែរពូវាត្រូវ មកអែមអូនអែម អត់មានខុសមាត់ទេទៅអូចូលភ្លុកភ្លុក ឈប់អស់ហើយដែរ ឈប់ហើយលែងហើយពោះប៉ែ នេះឲ្យបងអូនឯងនិតមើលអានេះជីថ្មីអាជីចាស់មុនអានឹងដឹងតែគ្រប់ហើយតែអត់ទាន់ឲ្យលុយខ្ញុំមកមុនអានេះ3ថ្ងៃនេះសរុបទៅវា1លាន30,000 ហ្នឹងពី អសហ្នឹងណាគេសេប្តីក៏ពុន ប្តីខ្ញុំ នឹងខ្ញុំ ណាចេះដែរគេត្រូវដែរ បាទហ្នឹងហើយ គិតច្បាស់ហើយអត់ខុសទេ មើលអសធម្មតារឿងសាំងចក្រិត 3ថ្ងៃអស់ប្រហែលលានណាខ្ញុំកប៉ិចកប៉ុកកប៉ិចកប៉ុកកប៉ិចកប៉ុកគោមួយហ៊ានដុតស៊ីទឹកថៃម្ដងហ៊ានទិញអា ញ៉ៃចឹងហ្មងអា ញ៉ៃអ្នកមានធ្វើដូចគេ ញ៉ៃអូនស្គាល់ញ៉ៃហ៎ស្គាល់ញ៉ៃអាទិត្យ ស្គាល់ខ្លះ អាហ្នឹងគឺញ៉ៃហ្នឹងបានថាគេទទួលស្គាល់គេព្រម អត់យល់ថាអាគូពីក្រោមខ្វាច់នេះទេ អាហ្នឹងគេអត់យកទេគេអត់យកទេបងឯងមិនព្រមសរសេរឈ្មោះថាយល់ព្រមសងបាត់គ្នាយល់ អូយល់ព្រមសងហ៎ ដើមសញ្ញាគ្នាដែរស្គាល់ហ៎ដូចយើងធ្លាប់ដើរបងម្លាញ់យើងដឹងសញ្ញាមិន ដើមទុននេះខ្ញុំចេះយកទិញគេដែរហ្នឹងណា អត់អីទេភ័យមិនភ័យមិនផ្ទះប៉ុណ្ណានេះអាណាទៅរត់ចោលផ្ទះមិនធ្វើភ័យមិន អត់អីទេភ័យទេ ចៃចៃត្រូវចៃសួតសួតបងចានអូងឡង អូនណា អត់ទេវាមិនមែន គុណលោកអូនឯងរហូតហ្នឹង យើងវាផ្ទះ7 8កំពង់សោមនោះសំ7 10ល្វែងបានលក់បាត់ហើយ កុំធ្វើឲ្យគ្នាភ័យ អញអត់សំដែងរឿងអត់ស្គាល់ត្រីស្រែត្រីចិញ្ចឹមវាមានជីសភៅគាត់អញឃើញមើលសេសេសាក់សីផងញ៉ាអញនឹងរៀនណាទេអញអើយ កែកែភ្លេចវាចឹង អញរៀនណាអញរៀនណារាល់ថ្ងៃរៀននឹងប្តីពុននឹងហ្មង ខ្ញុំរៀនតាំងពីមុនមក មើលបងអូនណែណែងងងចឹងខ្ញុំធ្វើដាក់ឈ្មោះសាក់សីឲ្យមួយដែរមកបាច់គ្នាអត់ដឹងអីគាត់ញ៉េចាត់ជាប់កុកអាសាក់សីសាក់សីចឹងទៅសាក់សីនេះចាយគ្នាទៅងងងចឹងគេលុយណាស់ណា កញ៉េដូចចលេត ញ៉ាំអូន មក លុយអើយមកអីអូនមកអើយមកកិនលុយអូន ចាចាអ្នកបង ឯងហ្នឹងហ៎អស់ម៉ានអូន សរុបអានេះអានេះអត់អំជីមុនអានឹងទុកកន្លែងសិនអានេះអានេះជីថ្មីទៀតណា អាហ្នឹងថ្មីទៀត អាគិតទាំងបាយព្រឹកថ្ងៃហើយល្ងាចយប់បបោមកមើលអំពីហ្នឹងគិតខោឲ្យនេះគឺណា អអមកមកសញ្ញេឲ្យចាំស្អែកចាំទូទាត់គ្នាហ្មងណាអូនណា ញ៉ាញ់ទេបងអូនណា អរគុណណាស់ ចាំស្អែកទូទាត់គ្នាអូន អូនទៀតនេះអត់អីទេបងអើយ មើលប្រមូលចានមួយក្នុងអូនណា នេះយកចានហើយ បបោ នេះជូយកចាន អីគេអូនអីគេ បាទនិយាយថា យកចាន ចូលហៅអូនខ្ញុំជូដល់ហ្មង ឯងក្មេងណាតែតែអី បាទអរគុណណាស់ រាត្រីសំណប់ចាន